ថ្ងៃនេះខ្ញុំចង់និយាយអំពីត្បូងដែលមានមុខកាត់3លីនរបស់ឯងបាទដូចដាក់នៅលើជញ្ជីងស្រាប់ឥឡូវខ្ញុំនឹងបើកម៉ាស៊ីនតេស្តជូនសម្រាប់ទឹកនៃកម្រិតលេខរបស់វាបាទគឺបើកម្ដៅជូនទុកវាចោលសិននេះគឺជា 8 ពណ៌ខុសៗគ្នាហើយក៏វាជួយយើងឲ្យងាយស្រួលក្នុងការមើលសាច់ត្បូងប្រេសស្រាំបែកបាក់ឆូតអីផ្សេងៗបាទហើយក៏ពណ៌ត្បូងក៏វានឹងត្រូវជាមួយនឹងពណ៌ភ្លើង នៅលើជីងនេះគឺជាកំតឹមដែលខ្ញុំជំរាបជូនមកកាត់3លីបាទមកគ្របមកគ្របគឺ3លីពេញតែម្ដងហើយទឹករបស់វានោះគឺថាស្អាតមែនតើបាទហើយកំហាប់ប្រឹងរបស់វាដូចខ្ញុំជំរាបជូនគឺមានពី 6 7 8បាទប៉ុន្តែជាទូទៅគឺមាន 6 ចុចជាភាគរយច្រើននៃត្បូងសរុបដែលមានតម្រួនប្រាំបី ការ៉ាត់ទឹកពីបាទបញ្ជាក់ជូនដែរពាក់ព័ន្ធនឹងតម្លៃសម្រាប់ត្បូង3លីនេះគឺខ្ញុំលក់គិតជាគ្រាប់ក្នុងមួយគ្រាប់គឺតម្លៃ $5 ហើយត្បូងនេះជាផលិតផលអ្វីគឺជាផលិតផលរបស់ប្រទេសស្រីលង្កាបាទប្រទេសស្រីលង្កាគឺសម្បូរធនធានត្បូងច្រើនបងប្អូន ហើយភូមិនេះក៏មហាសម្បូរដែរប៉ុន្តែភូមិនេះគឺកម្រិតត្បូងវាល្អច្រើនហើយប្រទេសដែលអ្នកយកទៅកែច្នៃបន្តនោះគឺជាប្រទេសឥណ្ឌាបាទឥឡូវនេះខ្ញុំនឹងដាក់ចុចជូនបាទដូចឃើញស្រាប់ហើយពណ៌របស់វាគឺក្រហមការឈូកស្អាតមែនទែនទោះបីតូចប៉ុន្តែទឹករបស់វា គុណភាពទឹកហើយនិងសាច់ត្បូងគឺល្អល្អបាទពណ៌វាគឺស្រស់ស្អាតតែម្ដងហើយកាត់ត្បូងវានឹងការកាត់ត្បូងពោពេញដោយគុណភាពបាទការកាត់ត្បូងគ្រប់គ្រប់គឺមិនមែនតែស្លឹមខ្លីនៃត្បូងប្រើនៅក្នុងសិលាជាតិហើយឲ្យយើងបានជោគជ័យ ហើយគោលការណ៍នេះមិនមែនត្រូវការបានជោគជ័យហើយនោះចំណុចមួយនោះជាខ្សែចំណុចសំខាន់មួយហើយ
អរគុណច្រើនជម្រាបលា